mau bao nhiêu là cụ ta chà bắt cầm sát đây bàn tay hiệp chiến nông nên sau nhẹ ơi phải tao sao là cụ sai on nữa ai chết rồi chứ bạn ai là cụ ta ta liếm bạn cho mình xua là cụ chụp tiệt là cụ cho bà mau đừng mình chụp là cụ nữa là cụ mày đai sọc sờ bài là cụ mà cho năm đi cha ai mà cho năm nó ban đa lên nè khác là cụ cho năm đấy tam vẫn từ xiêm riệp đá có càn xiêm riệp cha nhóm có xiêm riệp đấy là cụ xiêm riệp đây đặt khơi cho bà pe là cụ máu giùm tư cho con chạy đó cha bây giờ tới bên ngày cho năm rồi 7 ngày đó chaสบายไหมเตอร์ลูกกูเนาะไปโจชนะจ้าสมัยย่อมจ้องเตยตะวันได้ผ่านใต้ก่อนท่าไปเวลียังไหลหรือโว้นั่นเป็นแน่จ้าให้เจ้าลูกกูบ้านจังปีเสียมเรียบออดเมนตนาเตี้ยได้เนาะออดนะไงเสียมเรียบมาอยู่มาได้สำหรับบ้านไงเวียดเฟอร์ยูทูบคนไอ้นั้นđã cho bạn mà video để cho tới trả lời tại mà nếu mà chị bạn video mùi thiệt phốt vậy đó chà anh đang tập ban đấy mà rồi việc rồi đang ở ban mà chà bây giờ miếng nhóm cứ mau ní cứ mau ở lên được cru chà mà lên studio phong mà lên được cru phong chà hay mùi tiết có mà check mơ YouTube sụp phim YouTubeอย่างไม่ค่ายchà YouTube ทำหน้าการล้อยังใช้มือเด็ดจ้ะยังไงล่ะกูจ้าtayเอาช้อนแล้วนะจ้าtayเอาช้อนจ้าลูกกูดาวเพลเดี๋ยวจะเป็นนัดมือแล้วเคยเวลาอยู่เชิญจ้าลูกกูจ้าแต่ตัวอย่างน้าก็สมัยบองปอนช่วย subscribe ไปบ้านเฉินจึงนึงเตี้ยจ้าดำใบเชี่ยกำลังจัดบรรทอตัวมุกนะYouTube ปัญหา YouTube เนี่ยยังบ้านเมื่ออยู่ลาวเฉินนั่งนั้นนะจ้าลูกกู subscribe กูบ้านคลาสแอมเจ็ดได้เนี่ยไอ้ก็เรามักเคยตีนี้เป็นโจรสมัยเพียเพราะไงเรื่องอบรมมีเรียนเย็นจ้ามีเรื่องอบรมเรื่องเพียจ้าอะไรแล้วข้ามใครจะมาเรียนไอ้เรียนกับรัฐตอนนาแล้วก่อนแล้วตั้งแต่เมาลูกหูเหียงลางจานจ้าเรื่องลางจานจะมีบอดไอ้ตายบอดโหสดับได้มีดับปีไอ้บอดมองมีลูกกูมีจ้านั่นไงจะไงนั่งบ้านจะเรียงเอาลูกกูสดับพองเอาบองบนสดับพองจ้าจังลูกกูอัดมีไอ้แค่ปีบัดปีดาไหมเนาะลูกกูปีเฉินคือทานยมนั่งซีจมูกนั่งบัดปีดามเฉินจริงจ้าจังเลยยังดักบัดปีดามนะบัดปีดามจ้าจะด่าได้บองบนจ้ำจ้าจังเลยเชิงเลยนะเนาะด่าได้กระดองมวยปีใบบุญมัดเมียนเพลงกับยังจะเรียงบานไหนนั่งไงจังอันนี้ยังจะเรียงโก้ก็ได้จ้าโก้mau bao nhiêu là cụ ta chà bắt cầm sát đây bàn tay hiệp chiến nông nên sau nhẹ ơi phải tao sao là cụ sai on nữa ai chết rồi chứ bạn ai là cụ ta liếm phong không mang ngân rồi cái tôm nhớรอซ้ำรอซ้อยควายควายจันดาจำนวนชีวิตจะที่ปัญหาเอาดองสลายเรื่องสนายหาเนี่ยนาอาจดองสาบานสระลังดำบองบวงทรงสบายสบนไอ้ลือปรองกบนปรุสกอลจิตปราณอ่างอ่อนดัดเมียงกระเลียงบ่มพรฉันขมาเช็ดปีสามานลีทานสนายหาจูจนสดายจินสดายกายกรอปมเปลี่ยนกระมมเกลียบโยลุมอองบริสันผมสนายรอลุนแต่อนา
គុណឆ្លងផុនភពកម្មភពខ្មៅងងឹនលីហើយក្តីស្នេហ៍ព្រោះប្រែមិនទៀងលីហើយចំរៀងចាយប្រាំងតែចិត្តធ្វើមិនដេញចំណាព្រះព្រំលីខិនរុញច្រានបងខំជីវិនឲ្យធិនក្នុងឋានសាងភ្នំយ៉ាបាត់លេងមកចប់បណ្ដោយមកចប់រត់ដងទៅថាជ្រៀងហើយលោកគ្រូព្រិចប្រួយរោដល់ពេលជាងដាក់ទណែលនេះចប់ឲ្យដល់ចឹងបានដឹងថាអាចកំបាំងអត់ដាក់កំបាំងទេលោកគ្រូបាត់ខ្លះយើងស្រឡាញ់ប៉ុន្តែដូចថាយើងស្រឡាញ់ទៅយើងចេះពាក់កណ្ដាលអីចឹងណាលោកគ្រូចង់ស្ដាប់បទអីទៀតដល់ឥឡូវនេះនិយាយរួមបាត់ដៃជ្រៀងមកគឺសិតតែប្រុសក្បត់ប៉ុន្តែអត់ដែរធ្លាប់បានជួបរឿងប្រុសក្បត់ផាត់ទេណាអត់តែម្ដងចាប៉ុន្តែបាត់ជំនឿបើថាស្ដាប់មកអូយវាឈឺចាប់អើយឈឺចាប់ដូចមានគេក្បត់ចឹងវាបាត់តែទៀតមើលបាត់ចាលោកគ្រូបាត់ទៀតហ្មងលោកគ្រូដាក់2បាត់ហ្មងតាទៅយេអាងទៅជ្រៀងដាក់2បាត់ហ្មងលោកគ្រូហ៎ឥឡូវមិញប្រុសបោកហើយប្រុសធ្វើឲ្យឈឺចាប់មួយឥឡូវជើងបាត់ទៀតតុំមុនសគាតុំមុនសគាដាក់មកគូហ្មងតុំមុនសគាស្ដាយភាពក្រមុំចាំមកចូលតួឲ្យដូចមើលតាបាត់ចម្រៀងឯងបងអូនណាតាបាត់ចម្រៀងឯណាចាតិចយល់ច្រឡំឲ្យច្រៀងអីចឹងតាស្ដាយភាពក្រមុំតុំមុនស្រគានំធំជាងនេះខំហើយរូបខ្ញុំញាតដៀស្ដីចេនឹងរឿងក្លោចផ្សាចំការកាហ្វេកបនគុណពុំម៉ែបំពេពោពុំខ្ទមអតាពុំនាយតុងតឹងភ្នែងជួមហើយម្ដេញបែងរងចាំថ្ងៃស្អែកនៅតែឈ្មោះក្លងតនឹងតនំអូនក្រំដើមរលួងពេលអូនពោពួងបងរួមគូថ្មីស្ទឹងអូតាវ៉ៅបងនាំអូនងូនយកកូនសែងសូត្រជូតខ្នងឲ្យស្រីបងបងស្បន់បំពៀនមានទាំងចំណៃក្រោមដើមពោជ្រៃលូថ្ងៃចាឡងក្លិនប្រសាមានព្រៀបបានអាគ្រីនំធំជាងនេះខំហើយទីជាងវិលមកវិញលោកក្លិនប្រងសាមានព្រៀបបានអាគ្រីបានភ្លួងឆ្លក់ឆ្លីកាំងតំណឹងហ្មងកាំងតំណឹងហ្មងលោកចាខ្សែជាប់នេះជាប់តំណឹងហ្មងចាប៉ណ្ណឹងបានទេលោកគ្រូអីនឹងបានចាមិនដែរលោកគ្រូសំឡេងឥឡូវអាប់ដេតយ៉ាងណាដែរសំឡេងចាលោកគ្រូឲ្យប៉ុន្មានបន្ទុកដែរអត់ទេសំឡេងបានប៉ុណ្ណាឡើយចាបានច្រើនទេប៉ុណ្ណាចាអនាគតដ៏មែនតើចាសាធុអរគុណលោកគ្រូចានៅក្នុងនេះផងដែរក៏មានលោកគ្រូដែរដែលគាត់ជួយណែនាំគាត់ជួយពុតសំឡេងអីអញ្ចឹងណាចាអូណាចម្រើនលឿនហ្មងចាហើយ YouTube ទៅចឹង KKMM បរោចា KKMM សូមឲ្យបានដូចសេចក្តីប្រាថ្នាចាលោកគ្រូអត់មានអីចង់សួរខ្ញុំទៀតទេណាដូចជាអត់មានទេបើមិនជាច្រៀងបានច្រៀងទៀតបើថាជាថាអីតែបណ្ដឹងសិនហើយទុកពីបាត់នឹងសិនទៅទុកថ្ងៃក្រោយទៀតចាទុកថ្ងៃក្រោយទៀតក៏ទុកទៅចាលោកគ្រូចាអរគុណច្រើនពុកម៉ែបងប្អូនចាដែលកំពុងតែទស្សនាហើយនាងខ្ញុំថ្ងៃនេះគឺមកលេង studio លោកគ្រូបូរីចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់មកលេងកំសាន្តមកច្រៀងចាមកច្រៀងកំសាន្តអីអាចមកបានលោកគ្រូទទួល24ម៉ោង
តែម្ដងចានេះចាអរគុណច្រើនហើយកុំភ្លេចណាជួយ Subscribe YouTube របស់នាងខ្ញុំទាំងអស់គ្នាចាគឺតៃតៃ Official អរគុណច្រើនជម្រាបលា